សញ្ញា5យ៉ាងដែលបញ្ជាក់ថាបងប្អូនមានបញ្ហាសុខភាពឬមួយក៏មានបញ្ហាអ្វីធ្ងន់ធ្ងរក្នុងកំឡុងពេលមានផ្ទៃពោះដែលបងប្អូនមិនគួរមើលរំលងហើយគួរតែប្រញាប់ទៅជួបគ្រូពេទ្យចា៎ខ្ញុំគិតថានៅពេលដែលបងប្អូនមានផ្ទៃពោះបងប្អូនប្រកាសជាសប្បាយរីករាយនៅក្នុងការថែទាំកូនឬមួយក៏ថែទាំផ្ទៃពោះឬមួយថែទាំសុខភាពតែកុំមើលរំលងនៅសញ្ញា5យ៉ាងដែលអាចកើតមាននេះនៅកំឡុងពេលដែលយើងមានផ្ទៃពោះជាសញ្ញាគ្រោះថ្នាក់ដែលបងប្អូនគួរតែប្រញាប់ទៅជួបគ្រូពេទ្យចា៎ទី1ការធ្លាក់ឈាមក្នុងកំឡុងពេលត្រីមាសទី1ឬមួយក៏ត្រីមាសទី3ចា៎មិនថាការធ្លាក់ឈាមនឹងតិចឬមួយក៏ច្រើនទេដាច់ខាតត្រូវតែមកជួបគ្រូពេទ្យការធ្លាក់ឈាមក្នុងត្រីមាសទី1អាចមានបញ្ហាតាក់ទងទៅនឹងសុខកូនប៉ងឬមួយក៏ការរលូតការធ្លាក់ឈាមនៅក្នុងត្រីមាសទី3អាចបណ្ដាលមកពីការដែលយើងរបើកសុកពាំងមាត់ស្បូនឬមួយក៏អាចជាសញ្ញាសម្រាប់កូនមុនកំណត់ទី2នេះតាក់ទងទៅនឹងកូនអត់បានបម្រាស់មានន័យថាជាទូទៅកូនចាប់ពី5 6ខែអញ្ចឹងទៅគាត់ចាប់ផ្ដើមបម្រាស់ប៉ុន្តែស្រាប់តរយៈពេល2ម៉ោងយើងតាមដានមើលទៅកូនបម្រាស់តិចជាង10ដងដែលជាទូទៅបងប្អូននឹងគាត់ឃើញថាកូនវាបម្រាស់ខ្លាំងរាល់ថ្ងៃតែសម្រាប់ថ្ងៃហ្នឹងពោះមានអារម្មណ៍ថាកូនវាបម្រាស់តិចជាង10ដងក្នុងរយៈពេល2ម៉ោងអញ្ចឹងបើសិនជាមានបញ្ហាទាំងអស់ហ្នឹងអាចបញ្ជាក់ថាកូនអាចមានបញ្ហាខ្សោយបញ្ហាអីអញ្ចឹងក៏ត្រូវតែប្រញាប់មកជួបគ្រូពេទ្យទី3មានការហើមមុខហើមមាត់ហើមដៃហើមជើងជាទូទៅក្នុងកំឡុងពេលមានផ្ទៃពោះបងប្អូនស្ត្រីទាំងអស់តែងតែមានអាការៈហើមជើងជារឿងធម្មតាប៉ុន្តែបើសិនជាបងប្អូនមិនមានការហើមតែជើងទេហើមដល់មុខហើមដល់មាត់ហើមដល់ដៃហើមដល់ជើងហើយបូករួមទៅនឹងសញ្ញាឈឺក្បាលខ្លាំងស្វាងភ្នែកទៀតអានេះអាចតាក់ទងទៅនឹងបញ្ហានេះគឺអាចតាក់ទងទៅនឹងការឡើងសម្ពាធឈាមដែលយើងចែងទៅហៅថាសញ្ញាបំរុងក្រឡាភ្លើងចា៎ហើយទី4តាក់ទងទៅនឹងការធ្លាក់ទឹកមកទឹកតាមរយៈទ្វារមាសបងប្អូនដឹងហើយថានៅពេលដែលបងប្អូនមានផ្ទៃពោះនៅពេលដែលបងប្អូនមានអារម្មណ៍ថាមានទឹកអីហូរចេញពីទ្វារមាសរបស់បងប្អូនបើសិនជាទឹកនោមបងប្អូនអាចទប់ជាប់មានន័យថាបងប្អូនត្រង់ខ្ជិបទៅវាអាចនឹងបាត់អត់នោមតែបើសិនជាជ្រាបទឹកប្រភេទទឹកទៀតហ្នឹងគឺវាហូរមករហូតបងប្អូនទប់បាត់ជាប់ទេអាហ្នឹងប្រហែលជាអាចនឹងការជ្រាបទឹកភ្លោះឬមួយក៏បែកទឹកភ្លោះមុនកំណត់អាចនាំទៅឲ្យការឆ្លងរោគឬមួយក៏ធ្វើឲ្យមានការសម្រាលកូនមិនគ្រប់ខែអញ្ចឹងគឺត្រូវតែប្រញាប់មកជួបគ្រូពេទ្យទី5ការឈឺពោះខ្លាំងជាបងប្អូនមានអារម្មណ៍ថាពោះនោះឈឺខ្លាំងមែនតើអញ្ចឹងត្រូវតែត្រឡប់មកជួបគ្រូពេទ្យវាអាចមកពីអាចនឹងមានបញ្ហាដាច់ឬមួយក៏លហែកស្បូនចា៎ជាបងប្អូនមានសញ្ញាទាំងអស់ហ្នឹង5ចំណុចហ្នឹងបងប្អូនកុំខ្លាចក្នុងការមកជួបគ្រូពេទ្យឬមួយក៏កុំខ្លាចនឹងគ្រូពេទ្យស្ដីឲ្យថាបងប្អូនបារម្ភជ្រុលលើកទឹកចិត្តឲ្យបងប្អូនមកជួបគ្រូពេទ្យដើម្បីដឹងពីបញ្ហាទាំងអស់ហ្នឹងជៀសវាងមានបញ្ហាចា៎គំថាវីដេអូនេះនឹងជួយឲ្យបងប្អូនស្ត្រីទាំងអស់មានការប្រុងប្រយ័ត្នដើម្បីឲ្យបានសុវត្ថិភាពទាំងម្ដាយទាំងកូនបើសិនជាបងប្អូនស្ត្រីគិតថាវីដេអូនេះមានប្រយោជន៍ជួយ share សម្រាប់បងប្អូនស្ត្រីផ្សេងៗទៀតដើម្បីឲ្យគាត់បានដឹងផងហើយជួយ subscribe ក្នុង channel YouTube នេះមួយផងហើយជូនពរឲ្យម៉ាក់ទាំងអស់មានសុខភាពល្អទាំងម្ដាយទាំងកូនចាស់អរគុណ